ិមិត្តទូទាត់ជនជាទីគោរពនិងជាទីមេត្រីដោយឡែកពិធីអប់រំអំពីគុណរបស់ឪពុកម្ដាយចាតាមបែបព្រះពុទ្ធសាសនាក្រមការផ្ដួចផ្ដើមឧបត្ថម្ភដោយសមាគមជីវិតនិងក្តីសង្ឃឹមជាដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សនៅវិទ្យាល័យហ៊ុនសែនកំពង់លែងនៃខេត្តកំពង់ឆ្នាំងព្រះភិក្ខុហ៊ឿនវីរៈព្រះចៅអធិការវត្តចពើពិសីខេត្តកំពង់ធំបានចាត់ដឹកនាំព្រះសង្ឃនិងពុទ្ធបរិស័ទនៅក្នុងខេត្តកំពង់ធំមកផ្សព្វផ្សាយកម្មវិធីអប់រំអំពីគុណឪពុកម្ដាយតាមបែបព្រះពុទ្ធសាសនាក្រោមការផ្ដួចផ្ដើមឧបត្ថម្ភដោយសមាគមជីវិតនិងក្តីសង្ឃឹមដល់លោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សនៅវិទ្យាល័យចាហ៊ុនសែនកំពង់លែងស្ថិតនៅស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងនៅព្រឹកថ្ងៃទី17ខែសីហាឆ្នាំ2023នេះព្រះភិក្ខុជាព្រះចៅអធិការវត្តពៅពិសីមានថេរដីកាថាដើម្បីឲ្យសិស្សានុសិស្សមានឱកាសទទួលចំណេះដឹងនិងចាបដិបត្តិតាមមាគ៌ាព្រះពុទ្ធសាសនាសិស្សានុសិស្សត្រូវរៀបចារៀនអំពីរបៀបរៀបរយនិងស្ដាប់ធ្នាប់ល្អតាមក្រមសីលធម៌មនុស្សសិស្សានុសិស្សនឹងខ្លាចខ្លួនជាកូនល្អរបស់ឪពុកម្ដាយជាសិស្សល្អរបស់លោកគ្រូអ្នកគ្រូជាសមាជិកល្អរបស់សង្គមនិងជាពុទ្ធសាសនិកល្អរបស់ព្រះពុទ្ធសាសនាហើយបានយល់ដឹងអំពីជាបុណ្យបាបគុណទោសជាពិសេសអំពីការអប់រំពង្រឹងគុណធម៌សុជីវធម៌និងចរិយាធម៌ក្នុងសង្គមឲ្យជាផុតពីការប្រព្រឹត្តគ្រឿងញៀនទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារអំពើអនាចារនិងគ្រោះថ្នាក់ចរាចរណ៍ព្រមទាំងឧបហេតុកាយវិការចិត្តល្អក្នុងការរស់នៅប្រចាំថ្ងៃព្រះគ្រូចៅអធិការវត្តពៅពិសីបន្តថាបើនិយាយពីព្រះពុទ្ធសាសនាគឺពិតជាបានចូលរួមចំណែកច្រើនណាស់ជួយដល់សង្គមជាតិឬមនុស្សជាតិទាំងមូលនោះមានន័យថាព្រះពុទ្ធសាសនាបានដើរតួនាទីយ៉ាងសំខាន់ក្នុងការអប់រំចិត្តអប់រំសីលធម៌គុណធម៌សុជីវធម៌និងចរិយាធម៌ក្នុងសង្គមខ្មែរជាក់ស្ដែងនៅក្នុងសង្គមបច្ចុប្បន្ននេះមានមនុស្សមួយចំនួនពេលខ្លះព្រោះតែភាពលោភលន់ចាប់ព្រោះតែការគិតតែប្រយោជន៍ផ្ទាល់ខ្លួនធ្វើឲ្យលែងស្គាល់បុណ្យលែងស្គាល់បាបលែងស្គាល់គុណលែងស្គាល់ទោសចាខ្លះទៀតលែងស្គាល់បងប្អូនឬក៏ឪពុកម្ដាយជាដើមនោះព្រះពុទ្ធសាសនាតែងតែជួយពង្រឹងជួយណែនាំជួយអប់រំដល់មនុស្សទាំងអស់ឲ្យសម្រេចនិងមានការភ្ញាក់រលឹកឡើងវិញឲ្យចេះស្គាល់គុណស្គាល់ទោសស្គាល់បាបស្គាល់បុណ្យចាចេះឲ្យតម្លៃមនុស្សចេះគិតប្រយោជន៍រួមជាធំហើយនឹងចេះធ្វើអំពើល្អចេះដាក់គ្នាទៅវិញទៅមកព្រះគ្រូចៅអធិការមានចក្តីសង្ឃឹមយ៉ាងមុតមាំថាកម្មវិធីអប់រំសីលធម៌តាមបែបព្រះពុទ្ធសាសនាដែលបានប្រារព្ធចេះធ្វើឡើងនៅថ្ងៃនេះនឹងចូលរួមចំណែកយ៉ាងសំខាន់ក្នុងការដាស់តឿនស្មារតីដល់បងប្អូនសិស្សានុសិស្សហើយសូមក្រើនរំលឹកដល់បងប្អូនសិស្សានុសិស្សទាំងអស់ត្រូវចងចាំនៅពុទ្ធអាវាទឬក៏ខ្លឹមសារអប់រំដែលមានសារៈសំខាន់នាថ្ងៃនេះដើម្បីប្រើជាពន្លឺដាស់តឿនក្នុងចាខ្លួនឯងក៏ដូចជាមិត្តភ័ក្តិនៅជុំវិញខ្លួនឲ្យក្លាយជាកូនល្អសិស្សល្អមិត្តល្អនិងពលរដ្ឋល្អទាំងនៅក្នុងសាលារៀននិងនៅក្នុងសង្គមជាតិទាំងមូល។